ដំបូងនេះយើងនឹងផ្ដោតជាសំខាន់ទាក់ទងទៅនឹងប្រតិបត្តិការរបស់សមត្ថកិច្ចចម្រុះដែលបានចុះឃាត់ខ្លួនជនជាតិចិនជាច្រើនអ្នកនៅខាងខេត្តបន្ទាយមានជ័យហើយមកទល់នឹងពេលនេះបើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមានជនជាតិចិនជាច្រើនអ្នកត្រូវបានសមត្ថកិច្ចឃាត់ខ្លួនពាក់ព័ន្ធទៅនឹងករណីចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតបាទយើងនឹងមានសេចក្តីរាយការណ៍ប៉ុន្តែបន្តិចទៀតយើងនឹងផ្ដោតសំខាន់ទៅលើបញ្ហានេះប៉ុន្តែមុននឹងឈានដល់ការជំរាបជូនអ្នកនិរិទ្ធនឹងមានព័ត៌មានជាបឋមជំរាបជូនចាយើងអាចធ្វើការតំណាក់តំណងជាមួយនឹងក្រុមការងាររបស់យើងបានតែម្ដងលោកដុល្លារចាអរគុណចឹងយើងសូមជួបជាមួយនឹងលោកប៊ុនសំណាងដែលជាភ្នាក់ងារយកព័ត៌មានរបស់បណ្ដាញទូរទស្សន៍ CTN ប្រចាំខេត្តបន្ទាយមានជ័យដើម្បីសាកសួរអំពីបញ្ហានេះជំរាបសួរលោកប៊ុនសំណាងបាទបាទជំរាបសួរលោកបូដុល្លារនិងកញ្ញានរិទ្ធរួមទាំងទស្សនិកជននៅកំពង់តាតាមដានទស្សនាទូរទស្សន៍ CTN នៅក្នុងព្រឹកនេះផងបាទបាទលោកសំដងថាតើប្រតិបត្តិការរបស់សមត្ថកិច្ចក្នុងការឃាត់ខ្លួនជនជាតិចិននៅស្ថានភាពមួយក្នុងក្រុងប៉ៃប៉ែតហ្នឹងលោកអាចបញ្ជាក់បានទេមកទល់នឹងពេលនេះថាតើសមត្ថកិច្ចបានឃាត់ខ្លួនជនជាតិចិនសរុបនឹងចំនួនប្រមាណអ្នកដែរបាទបាទគិតមកដល់ម៉ោង6ល្ងាចថ្ងៃម្សិលមិញដែលជាថ្ងៃទី2ខែមីនាឆ្នាំ2016នេះកម្លាំងនគរបាលសន្តិសុខទីក្នុងបានសហការជាមួយនឹងនគរបាលខេត្តបន្ទាយមានជ័យក្រុងប៉ៃប៉ែតក៏ដូចជានគរបាលមកពីប្រទេសចិននោះគឺបានធ្វើការឡំព័ទ្ធចាប់ទៅលើជនជាតិចិន38នាក់និងក្នុងនោះមានស្រី3នាក់ហើយរកឃើញថាពួកគេគឺ30នាក់មានដីកាចាប់ខ្លួននិងមួយចំនួនក៏មានលិខិតឆ្លងដែនត្រឹមត្រូវហើយករណីនេះគឺបានធ្វើឡើងទៅលើអគារនៃកាស៊ីណូមួយគឺឈ្មោះថា VIP 333នៅក្នុងក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យតែម្ដងបាទមកទល់ពេលនេះតើពួកគេដែលជាជនជាតិចិនទាំងហ្នឹងជាប់ពាក់ព័ន្ធទៅនឹងបញ្ហាអ្វីខ្លះលោកសំណាងបាទយោងតាមការបំភ្លឺពីលោកសិទ្ធិឡោះក្នុងការរងនគរបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាជនជាតិចិនទាំងអស់នេះត្រូវបានចាប់ខ្លួនគឺធ្វើឡើងតាមដីកាបង្កប់ចាប់ខ្លួនរបស់ប្រទេសចិនដែលពួកគេជាប់ពាក់ព័ន្ធទៅនឹងករណីចាប់ជំរិតតាមប្រព័ន្ធអ៊ីនធឺណិតនៅពេលកន្លងមកបាទឥឡូវនេះសម្រាប់ជនជាតិចិនជាង30នាក់ដែលសមត្ថកិច្ចឃាត់ខ្លួនលោកសំណាងអាចបញ្ជាក់បានទេជូនទៅទស្សនិកជនថាតើកំពុងស្ថិតនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅឡើយទេឬក៏គេបញ្ជូនទៅណាហើយបាទបាទក្រៅពីឃាត់ខ្លួននៅកាស៊ីណូកាលពីប្រឡប់ម្សិលមិញជនជាតិចិនទាំង38នាក់ហ្នឹងត្រូវបាននាំខ្លួនយកទៅសួរនាំនិងគុំខ្លួនមកដល់សន្និសីទនៅអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតហើយជាបន្តសមត្ថកិច្ចបានដឹងថាពួកគេនឹងត្រូវបានបញ្ជូនទៅអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមច្បាប់និងបញ្ជូនត្រឡប់ទៅស្រុកកំណើតនៅប្រទេសចិនរបស់ពួកគេវិញដើម្បីប្រដំទៅទៅតាមច្បាប់បាទលោកសំណាងដោយសារតែមានការលើកឡើងពីមាត់មួយទៅមាត់មួយពាក់ព័ន្ធទៅនឹងជនបរទេសចង់ដឹងថាសម្រាប់ខេត្តបន្ទាយមានជ័យជាពិសេសក្រុងប៉ៃប៉ែតវិញតើតើលោកសំណាងមើលឃើញយ៉ាងម៉េចដែរអំពីស្ថានភាពទូទៅរបស់ជនបរទេសដែលមករស់នៅនិងធ្វើការនៅក្នុងប្រទេសកម្ពុជាជាពិសេសតំបន់ប៉ៃប៉ែតខេត្តបន្ទាយមានជ័យនោះបាទបាទជាដើមក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យគឺថាទាំងបរតខ្មែរក៏ដូចជាជនបរទេសសម្រាប់ជាសាសគឺថាបានមករួម
ប្រកបរបរចិញ្ចឹមជីវិតនិងធ្វើការងារនៅទីនោះក៏ប៉ុន្តែនៅក្នុងនោះភាគរយច្រើនជាងគេយើងឃើញថាជនជាតិចិនមានចំនួនច្រើនហើយមួយចំនួនធំក៏មានអាយុបត្រល្អហើយមួយចំនួនទៀតមកត្រូវបានគេរិះគន់ថាជនជាតិចិនទាំងនោះមករកស៊ីនិងមកធ្វើការដោយខុសច្បាប់ហើយមួយចំនួនក៏ត្រឹមត្រូវតាមច្បាប់ប៉ុន្តែទន្ទឹមគ្នានោះក៏មានមតិមួយលើកឡើងថាជនជាតិចិនមួយចំនួនដែលត្រូវបានគេខាត់ខ្លួននេះភាគច្រើនពុំមានសិលធម៌ទេមានភាពក្អេងក្អាងនិងបង្កបញ្ហាវិន័យរញ៉ៃក៏ដូចជាភាពអសន្តិសុខមួយចំនួនផងដែរបាទអរគុណលោកសំណាងដែលសារពេលវេលាមានកំណត់តើលោកមានអ្វីបន្ថែមទៀតទេជាចុងក្រោយនេះតើតើតើបញ្ហានេះបាទបាទពាក់ព័ន្ធទៅនឹងការចាប់ខ្លួនជនជាតិចិននឹងមានការវិវត្តបែបណានោះខ្ញុំបាទមុនសំណាងនៅធ្វើសេចក្តីរាយការណ៍ជូនបន្តដល់ទស្សនិកជនដើម្បីជ្រាបព័ត៌មានបន្តទៀតបាទបាទសូមអរគុណលោកប៊ុនសំណាងបាទទស្សនិកជនជាទីគោរពសម្រាប់សេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យពាក់ព័ន្ធទៅនឹងជនជាតិចិនដែលសមត្ថកិច្ចចាប់ខ្លួននៅពេលនេះចាប់តែប៉ុណ្ណេះហើយយើងសម្រាប់វគ្គព័ត៌មានសន្តិសុខសង្គមយើងមិនទាន់ចប់ទេបានន័យថាយើងជម្រាបជូនជាបន្តបន្តទៀតនៅព័ត៌មានជាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខនៅក្នុងសង្គមជាបាទ We'll be right back.